ក្នុងឱកាសចូលរួមវេទិកាចំណេះដឹងពិភពលោកដែលប្រព្រឹត្តទៅនៅសាធារណរដ្ឋកូរ៉េសភាពាណិជ្ជកម្មកម្ពុជានិងឧស្សាហកម្មកូរ៉េបានឯកភាពក្នុងការជំរុញវិនិយោគពាណិជ្ជកម្មនិងទេសចររបស់ប្រទេសទាំងពីរឲ្យកាន់តែល្អប្រសើរឡើងថែមទៀតលំអិតព័ត៌មានដោយលោកហ៊ុនស៊ីឡូននេះឱកាសនោះអ្នកអង្គញាលឹមហេងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកសឹងវូលីដែលបានទទួលជួបពិភាក្សាការងារជាមួយគណៈប្រតិភូសភាពាណិជ្ជកម្មកម្ពុជាអ្នកអង្គញាបង្ហាញនៅសេចក្តីសោមនស្សរីករាយចំពោះការបន្តកិច្ចសហប្រតិបត្តិការល្អរវាងស្ថាប័នទាំងពីរដោយក្នុងនោះស្ថាប័នទាំងពីរបានរៀបចំនៅវេទិកាធុរកិច្ចកម្ពុជាកូរ៉េកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2024ប្រកបដោយជោគជ័យនឹងបានចោះអនុសារណៈយោគយល់គ្នាក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាជាមួយគ្នានោះអ្នកអង្គញាបានគូសបញ្ជាក់អំពីទំនាក់ទំនងដ៏ល្អប្រសើររវាងប្រទេសទាំងពីរកូរ៉េនិងកម្ពុជាមានក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការជាច្រើនដូចជាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីកិច្ចសហប្រតិបត្តិការមេគង្គកូរ៉េនិងកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយកូរ៉េស្ថិតក្នុងចំណោមប្រទេសដែលមានវិនិយោគិនធំៗនៅកម្ពុជាជាពិសេសក្នុងវិស័យដូចជាធនាគារអចលនទ្រព្យនិងសំណង់អ្នកអង្គញាសង្កត់ធ្ងន់ទៀតថាសភាពាណិជ្ជកម្មទាំងពីរគឺជាស្ពានដ៏សំខាន់មួយរវាងសហគមន៍ធុរកិច្ចប្រទេសទាំងពីរដែលអាចសហការគ្នាជាបន្តក្នុងការរៀបចំព្រឹត្តិការណ៍ជំរុញពាណិជ្ជកម្មនិងវិនិយោគនេះឱកាសនោះអ្នកអង្គញាក៏បានអញ្ជើញសភាពាណិជ្ជកម្មនិងឧស្សាហកម្មកូរ៉េដើម្បីរៀបចំបេសកកម្មធុរកិច្ចមកកម្ពុជាដើម្បីចាប់យកកលានុភាពដ៏សម្បូរបែបលោកសឹងវូលីបានស្វាគមន៍យ៉ាងកក់ក្តៅចំពោះគណៈប្រតិភូសភាពាណិជ្ជកម្មកម្ពុជាដែលបានបំពេញបេសកកម្មនៅកូរ៉េនិងបានបញ្ជាក់ថានឹងបន្តកិច្ចសហប្រតិបត្តិការល្អជាមួយសភាពាណិជ្ជកម្មកម្ពុជាសភាពាណិជ្ជកម្មនិងឧស្សាហកម្មកូរ៉េបានឯកភាពក្នុងការជំរុញវិនិយោគពាណិជ្ជកម្មនិងទេសចរដែលស្របទៅនឹងអនុសារណៈយោគយល់ដែលបានចុះរវាងស្ថាប័នទាំងពីរនិងស្របតាមកិច្ចព្រមព្រៀងសេរីទ្វេភាគីក៏ដូចជាកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយទន្ទឹមនឹងនេះសភាពាណិជ្ជកម្មនិងឧស្សាហកម្មកូរ៉េនឹងបំពេញទស្សនកិច្ចមកកម្ពុជាក្នុងវេលាសមស្របណាមួយនាដើមឆ្នាំ2025ខាងមុខនេះជាមួយគ្នានោះភាគីទាំងពីរបានជជែកពិភាក្សាអំពីគម្រោងសហប្រតិបត្តិការអនាគតនិងបានឆ្វេងយល់ពីកលានុភាពធុរកិច្ចទៅវិញទៅមក